អ្នកទាំងអស់គ្នាមានដឹងអត់ថាMoonton ណាបានបង្កប់ Mr. A នៅក្នុង skin Soul Vessel របស់ Cecilion ក៏ប៉ុន្តែបើសិនជាយើងអត់ចាប់អារម្មណ៍ហ្នឹងគាត់ថាធម្មតាហើយប៉ុន្តែខ្ញុំអ្នកទាំងអស់គ្នាវាចុះចឆ្កោះឆ្កៀលឃើញអីវាតោះភ្នែកអត់បានអីចឹងហ្នឹងសារថ្ងៃមុនណាគេបានចេញ animation និង effect skill របស់ skin Soul Vessel របស់ Cecilion ហើយខ្ញុំក៏បានឮ voice line មួយនេះមួយអ្នកទាំងអស់គ្នាដែលធ្វើឲ្យខ្ញុំបានស្ដាប់ហើយហ្នឹងដេកគត់ដោយអត់លក់ហ្មងជារួមទៅចេះដឹងរឿងគេនៅក្រៅអត់គ្រប់ទេចេះដឹងរឿងដល់ក្នុង game ទៀត Carmilla, would you still recognize me after everything? បាទប្រយោគហ្នឹងណាគឺបានបកប្រែថាCarmilla នាងនៅតែស្គាល់ខ្ញុំទេបើសិនជាមានអីគ្រប់គ្រងខ្ញុំតែថាដូចយើងដឹងអញ្ចឹង Skin Soul Vessel ហ្នឹងឯងគឺជា skin របស់បិសាចបាទមើលតែ animation ក៏ដឹងថាបិសាចដែរអញ្ចឹងដូចនិយាយចុះអ្នកគ្នាគ្រាន់តែ voice line ប៉ុណ្ណឹងណាធ្វើឲ្យខ្ញុំអារម្មណ៍ហោះហើរដល់ថ្ងៃអនាគតបាត់ហើយគាត់ថា skin Soul Vessel Part 3នឹងមាន skin Carmilla នៅក្នុងនឹងផងដែរព្រោះដូចនិយាយអញ្ចឹងអ្នកគ្នា Cecilion Carmilla ហ្នឹងឯងគឺជាគូស្នេហ៍អមតៈនៅក្នុងរឿងព្រិញនិទានអីចឹងណាយល់ថាគឺវាតាក់ទងគ្នាខ្លាំងមែនតើហ្មងហើយថ្មីថ្មីនេះហាគឺខ្ញុំបានឃើញ passive មួយទៀតដែល passive ហ្នឹងឯងគឺមាននៅពេលដែល Cecilion នៅចិត្ត Carmilla ថារង្វង់ passive ហ្នឹងឯងគឺមានរូប skin Soul Vessel Cecilion កំពុងតែអោប Carmilla និយាយថាគ្រាន់តែឃើញប៉ុណ្ណឹងហើយគិតដល់ skin Soul Vessel ថាត្រូវតែមាន100%មកដល់គ្នាតែដឹងថាពេលណាចេញអីចឹងណាអ្នកគ្នាហើយមួយទៀតគេមានអំណះអំណាងមួយទៀតណាអ្នកគ្នា emoji ចង់និយាយថាអញ្ចេះ emoji របស់ skin Soul Vessel របស់ Cecilion ហ្នឹងឯងកំពុងតែអង្គុយនឹកណាគេបើមិនមែន Carmilla អីចឹងណាអ្នកគ្នាអាចទេនឹងមានគូស្នេហ៍ផ្សេងអត់អាចទេអ្នកគ្នាអញ្ចឹងត្រូវតែ Carmilla 100%ហ្មងខ្ញុំនិយាយចឹងអ្នកគ្នា Soul Vessel Part 3ហ្នឹងនឹងមាន skin Carmilla 100%ហ្មងប៉ុន្តែអត់ដឹងថាពេលណាចេញទេអ្នកគ្នាអាចនឹងមិនចេញឬក៏មិនទេហ្នឹងសម្រាប់លើMoonton អីចឹងណាអ្នកគ្នាអាហ្នឹងគ្រាន់តែជាកំណត់ខ្ញុំទេបាទចំពោះវីដេអូនេះហាគឺមានតែប៉ុណ្្នឹងហើយអញ្ចឹងអ្នកគ្នាគិតយ៉ាងណាដែរចំពោះការគិតមួយហ្នឹងតើអាចទេនឹងមាន skin Soul Vessel Carmilla នៅក្នុង Mobile Legends នៅថ្ងៃអនាគតវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងហើយបាទអរគុណជម្រាបលាបាទកុំគិតឆ្កួតតាមខ្ញុំអីបាទមើលហើយអីកុំគិតច្រើនពេកបាទអរគុណជម្រាបលា។